លំអត់មូលហេតុពត់នៅពីក្រោយការលេខទូកនៅខេត្តប្រសេសអនុបងប្អូនជាទីគ្រប់របអានការលេខទូកនៅខេត្តប្រសេសអនុបងប្អូនពិតជាចង់ដឹងណាស់ថាមូលហេតុអ្វីបានជាជនជាតិចិនរហូតដល់41នាក់ជីកទូកឈើតូចមួយពាក់ព័ន្ធជាមួយនឹងរឿងនេះប այ យ៉ងទៅតាមការបញ្ជារបស់ជនជាតិចិនដែលតំណាងឲ្យជនជាតិចិនចំនួន41នាក់ដែលជីកលើទូកនេះនេះប այ យ៉ងតាមការអះអាងរបស់ជនជាតិចិន ថាដំបងល ਾਇ គាត់ជីនៅលើទូកលបွၼ်លួននោះទេកាលពេលដែលអំឡុងពេលដែលថ្ងៃទី13ខែកញ្ញាឆ្នាំ2022នេះករណីជីនៅលើទូកលបွၼ်លួនជាកប៉ាល់លបွၼ်លួនស្រាប់តែមានការដូរជើងនៅលំហសមុទ្រអន្តរជាតិប៉ុន្តែគាត់មិនបានបញ្ជាក់ថាលំហសមុទ្រអន្តរជាតិមួយណាទេនៅពេលដែលមានការដូរជើងនោះនៅអំឡុងថ្ងៃទី17 ខែកញ្ញាឆ្នាំ2022នេះក៏មានទូកឈើមួយគ្រឿងដែលបើកដោយជនជាតិខ្មែរចំនួន2នាក់បានសាងយកពួកគាត់ចំនួន41នាក់ឲ្យជិះទូកឈើនឹងហើយនៅក្នុងសកម្មភាពមួយនេះដោយជន្ណកំអួយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសកម្មភាពមួយដែលកំពុងតែមានការងឿងឆ្ងល់យ៉ាងខ្លាំង ហើយម្នាក់ម្នាក់ងឿងឆ្ងល់ផ្សេងផ្សេងគ្នាដោយយល់ថានេះគឺជាករណីរត់ពន្ធមនុស្សឬមួយក៏ជាករណីឆ្លងដែនដោយខុសច្បាប់ឬមួយក៏ជាករណីអវ័យមួយផ្សេងទៀតដែលយើងមិនទាន់អាចសន្និដ្ឋានបាននៅឡើយទេប៉ុន្តែបើយោងទៅតាមការបញ្ជាក់របស់ជនជាតិចិនដែលតំណាងឲ្យជនជាតិចិនចំនួន41នាក់ដែលគាត់បានអះអាងថាដំបងឡើយគាត់ជីកកប៉ាល់លបួនលឿនទេ ស្រាប់តែមានការដោចជើងនៅអំឡុងថ្ងៃទី17ខែកញ្ញានៅជ្រาะសម្បត្តិអន្តរជាតិតែគាត់មិនបានបញ្ជាក់ចំពោះជ្រาะលំហសម្បត្តិមួយណានោះទេហើយក៏មានទូកឈើមួយគ្រឿងទៅដោចជើងជាមួយនឹងពួកគាត់ដែលជាជនជាតិខ្មែរជាអ្នកដឹកនៅពេលដែលដឹកដល់ចំណុចខាងលើហើយក៏ស្រាប់តែមួយសន្ទុះក្រោយមកទូកក៏មានលក្ខណៈលេចធ្លោ រួចយាយជូនជាតិចិនទាំងនោះក៏បានអាងអាងបន្ថែមទៀតថានៅពេលដែលឃើញលិចជ្រៀបភ័យជូនជាតិខ្មែរដែលជាតកង់ទូកកមួយសន្ទុះក្រឡមកមានទូកមួយគ្រឿងដែលជាប្រភេទទូកអោពណ៌បៃតងបានមកដឹកពួកគាត់ចាញ់ទៅបាត់ដោយទុកឲ្យជូនជាតិចិនទាំង41នាក់នៅលើទូកដែលធ្វើឲ្យពួកគាត់ពិតជាពិបាកយ៉ាងខ្លាំងទុកតែទូកឲ្យនៅពួកគាត់ឲ្យនៅតែលតោល នៅលើតាក់มันដឹងទៅຫນ້າមុខຫນ້າហើយຫນ້າមួយទៀតគាត់មិនស្គាល់តំបន់នេះក៏ដូចជាมันស្គាល់ភូមិសាវាគឺជាការលំបាកមួយសម្រាប់គាត់រហូតមកទុននឹងពេលបច្ចុប្បន្ននេះបើយោងទៅតាមការបញ្ជាក់នោះគឺក្រោយពេលដែលมีการលិចទូកនៅអំឡុងថ្ងៃទី22នៅវេលាម៉ោង10:30នាទីនៅក្នុងនោះផងដែរនៅពេលដែលលិចគឺលិចសិនសាំសិនសាំបន្តិចម្ដងបន្តិចម្ដងហើយ គាត់ក៏បានបញ្ជាក់ថាជីលឺទូកមានគ្នា41នាក់តែឥឡូវរកឃើញតែ18នាក់បានបាត់មនុស្សចំនួន23នាក់ទៀតយ៉ាងណាក៏ដោយស្រាប់តែនៅក្នុងថ្ងៃនោះផងដែរគាត់ក៏បានបញ្ជាក់បន្ថែមថាពួកគាត់គឺមានគ្នា41នាក់ប៉ុតប្រកាសមែនជីនៅលើទូកឈើនេះគឺមានការសាងចែងពីសម័យអន្តរជាតិរហូតមកទល់នឹងពេលបច្ចុប្បន្នសមាជិក ការពីអំឡុងថ្ងៃទី23ខែកញ្ញារោគឃើញ២អ្នកបន្តតាមទៀតប៉ុន្តែបាត់បង់ជីវិតម្នាក់និងម្នាក់ទៀតនៅរស់រៀនមានជីវិតហើយរដ្ឋបាលខេត្តប្រាសាទនុលោកក៏បានខំស្វែងរកយ៉ាងស្វិតស្វាញបន្តរហូតអំពីវនារឲ្យប្រជាជននេសាទបើរកឃើញជនជាតិចិនម្នាក់និងឲ្យ២លៀនដៀលដែលបានជួយសងគ្រោះគាត់ហើយបើឃើញហើយត្រូវតែជួយសងគ្រោះវិព្រោះថានឹងទទួលបានរង្វាន់ ព <oticality> ីអភិបាលខេត្តថែមទៀតផងរហូតមកទុននឹងពេលបច្ចុប្បន្ននេះយើងកំពុងតែរងចាំមើលនឹងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះរឿងនេះដោយជំណរព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like